បាទជួបជាមួយខ្ញុំបាទទៀតហើយ Channel ចម្រើនកੰងថ្ងៃនេះខ្ញុំបានពោមនាំនៅព័ត៌មាន Fun Fact សង្គមមួយមកជម្រាបជូនបងប្អូនជាទីស្ដាប់និងទស្សនាដូចតទៅរីឯខ្លឹមសារនៃសាច់រឿងនេះខ្ញុំបាទនឹងអានជូនដូចតទៅនេះបុរសម្នាក់ដែលជាជនល្មើសបានកាប់ប្រពន្ធដែលជាជនរងគ្រោះឡើងសុខក្បាលប៉ុន្តែបុរសនោះត្រូវបានសមត្ថកិច្ចវាយខ្នោះនាំមកធ្វើចម្លើយនៅប៉ុស្តិ៍ខណៈដែលប៉ូលីសបានធ្វើចម្លើយរួចរាល់ហើយនោះបុរសដែលជាជនល្មើសនោះមិនត្រឹមតែមិនខ្លាចប៉ូលីសនោះទេថែមទាំងគំរាមដល់សមត្ថកិច្ចទៀតថាបើហ្វិនជាគេរួចខ្លួនគេនឹងសម្លាប់ប្រពន្ធមិនឲ្យមានជីវិតឡើយបរិសរូបនេះមិនត្រឹមតែមិនព្រមកែខ្លួនប៉ុណ្ណោះទេតែថែមទាំងគំរាមសម្លាប់ប្រពន្ធដែលមានកូនខ្ចីមិនទាន់បានប្រមាណខែទៀតផងនេះបានពិតជាសាហាវមែនប្រពន្ធទើបតែសម្រាលកូនថ្មីថ្មីប៉ុន្តែគ្មានចិត្តអាណិតអាសូរដល់ប្រពន្ធនិងកូនមិនតិចសោះដើម្បីឲ្យដឹងកាន់តែច្បាស់សូមបងប្អូនទស្សនាវីដេអូដែលប៉ូលីសបានសាកសួរចម្លើយបុរសដែលជាជនល្មើសនោះដូចតទៅសូមតាមដានទាំងអស់គ្នាបាទខ្ញុំទៅបាក់នឹងបងដាក់មកវិធានដែរបាត់អាងទៅណាពួកម៉ាក់ PM ពេលអីទៀតហើយអើបែពួកម៉ាក់ហ្នឹងអញ្ចឹងហើយពួកម៉ាក់គេខ្លះរៀន PM រៀនរៀនមក PM ហ្មងលីសហ្នឹងប៉ូលីសទៀតឡើងមកបងហើយជួយបានទៅនិយាយទៅជួយបានណាបាទអូបាត់កាប់គេផ្ទិចប៉ុណ្ណាជួយបានទៀតឡើងកាប់គេច្រើនកាប់គេឡើង8 9បាត់ក្បាត់កាប់ឡើងក្បាត់ដែរតែមើលទៅក្បាលមិនសុខហើយគេលោកវាកាប់ខ្លួនឯងថែមដែរអញ្ចឹងហើយអាប៉េអឹមអាប៉ូលីសមកជួយណែចាំខ្ញុំអញ្ចឹងដល់ពេលថ្ងៃក្រោយអត់រួចខ្លួនទេមិនទៅព្រោះខ្ញុំបានបន្ថែមទៅតែណាហើយតាមបាញ់គេចោលទៀតទៅក៏ធ្វើបានដល់ខ្លួនហ្នឹងឡើងឡើងទៅជាបែរណាណាមិនទួផងដែរអញ្ចឹងហើយអញ្ចឹងតាមអញទៅយោទៀតហើយអត់អាណិតប្រពន្ធកូនចៃតាមបាន3ថ្ងៃបើមិនអាណិតទេក៏ដាក់ដល់ទៅឈៀនហ្នឹងអញ្ចឹងបាទអើយើងវិញយើងហឺយើងកាតអញ្ចឹងអាណាគេមិនដាក់បើយើងស្លូទៅបងនោះអាណាទៅធ្វើបាបគាត់នេះបងខ្ញុំឲ្យស្លូថ្ងៃនោះយកអញក្រោអំបងខ្ញុំរហូតខ្ញុំអាណិតប្រពន្ធកូនចៃអាចឯងបងណាបែអញ្ចឹងតែមនុស្សដូចគ្នាទេតែដែរស្លាប់មនុស្សដែរកាតហ្នឹងធ្វើម្លាប់ឡាប់ដែរបើបើថាធ្វើឲ្យត្រូវស្គងម្លាប់ដែរអញ្ចឹងអើតែធ្វើបាបឲ្យមកឲ្យម្លាប់អញ្ចឹងហើយអត់អាណិតកូនទូចតាមកើតទេហើយស្មែអាថាវាអត់ចាំទៅតាមណាទៅចឹងគាត់ស្ដាប់គាត់ទៅពេលហើយបើថាដាក់ណន់មកឈាមដែរហើយតើប៉ូលីសទៅរួចខ្នោះទៅស្លាប់ប៉ូលីសមុនគេទៀតអញបើដាក់ដោះណោះណោះអញឲ្យរួចខ្លួនបើអញឲ្យរួចខ្លួនបើថាមិនដោះណោះចេញអញមិនឲ្យរួចខ្លួនទេប៉ូលីសយកត្រឡប់ដែរម្លងបើមិនឲ្យយើងបើមិនឲ្យដាក់ក្នុងកាពីដៃយើងឈាមហ្មងចុះបើយើងអត់ព្រមស្ដាប់គេផងអត់ព្រមទុនផងថៃដឹងថៃខ្លះទៅថៃបងស្អីស្នាយប៉ុនយូរណាថៃប៉ុននេះជាងនេះអាដេកចុយ100 300ហ្នឹងមកប៉ុនណាប៉ុនណាចុយអស់ចុយថៃស្នាយណាហ៎អចាំឲ្យខ្លាំងអញ្ចឹងខ្លាំងហ្នឹងហើយអត់គេមើលគេមកឲ្យធ្វើកាប់គេទៅបើទៅកាបអចោលអាបអចោលទៀតបោះ
អឺសួរឆ្លាតតែធ្វើបានហើយចឹងអត់ផងទេ